TKM Govery ដែលជាផលិតផលគ្រឿងសម្អាងមកពីប្រទេសកូរ៉េ 100% មានលេខការពារកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបរិសុទ្ធនិងនារីនិងមានផលិតផលជាច្រើនមុខទៀតផងដែលអាចទំនាក់ទំនងលក់ដុំនិងលក់រាយតាមរយៈទូរស័ព្ទ0983 0980 3មួយគឺក្បាលដូចគ្នាទុយគឺ320និង 220ប្រាំចែកចាយទូទាំង 23 ក្រុងដោយឥតគិតថ្លៃហើយសេវាដឹកជញ្ជូននោះគឺដល់ទីកន្លែងតែម្ដង។